អរុណសួស្តីព្រះស្វាងបន្តិចខ្សែចែកជូនបងប្អូនយើងទៅបងប្អូនចូលរួមជាមើលស្ដាប់ខ្ញុំនិយាយគួរឲ្យសើចដែរចាំស្ដាប់ណាហើយនឹងបដិជ្ញាគុណក៏ព្រះអង្គត្រង់សម្ដាប់ហើយយកវិចារណាឲ្យសើចទៅមានមិនឮសូរជួយសរសេរផងហើយបើឮសូរហើយសូមអរគុណលើហើយលោកមេអអរគុណច្រើនខ្ញុំប្រាប់បងប្អូនចូលរួមជាមយើងសម្រាប់សួរទាំងអស់គ្នាណាចូលមកថ្មីថ្មីនេះខ្ញុំប្រាប់ថាខ្មោចយួនខ្មោចយៀកណាមទៅធ្លាប់លួងខ្មែរក្រោមយើងដើរលួងខ្មែរក្រោមយើងណាបំផិតបំភ័យដើរលួងដើរម្លាច់ដើរញីធ្វើបាបកាប់សម្លាប់ឥឡូវខ្មែរក្រោមលួងខ្មោចយួនខ្មោចយៀកណាមវិញហើយហ្នឹងណាយើងមិនដែលឃើញប្រវត្តិសាស្ត្រយុវជនខ្មែរយើងលួងយៀកណាមលួងខ្មោចយៀកណាមវិញទេណាខ្មោចវាលួងធ្លាប់លួងយូរហើយឥឡូវយើងលួងវាវិញដែរយើងលួងវាភ័យកន្លោចភ្នែកណែអន្តរជាតិកែលកន្ទិលចាំមើលយើងពេលការលួងយើងលួងលួចលែកដល់ឡូវខ្មែរក្រមលួងវិញលួងពេញមុខណែលួងយួនលួងយៀងណាមពេញមុខមកណែហ៊ានតាមយួនទេហ៊ានតាមយួនណែហ៊ានតាមយួនទេហើយអត់មានចែកច្បាំងមានតបមានទីងមានអីទេស្រោតបំផិតក្នុងខ្មែរក្រមអីมันខ្លាចគេសម្លាប់ទេมันខ្លាចគេគំរាមកំហែងទេណែมันខ្លាចគ្រូមកបង្កែបទេមកឯងលួងយើងឥឡូវយើងលួងឯងវិញវាទៅប៉ុណ្ណឹងទេណែឲ្យឯងស្កល់យុវជនខ្មែរក្រមយើងបងប្អូនខ្មែរក្រមយើងលោកសង្ឃខ្មែរក្រមយើងមានស្មារតីលួងវិញណាលួងវិញដូចជាអត្តសញ្ញាណជាតិយើងដកពីអលែងសម្បត្តិកំណើតយើងពីអត្តសញ្ញាណរបស់យើងខ្ញុំស្រែកមិនហ្នឹងទេយូរហើយយូរហើយដកយើងយូរហើយដោះព្រលឹងយើងយូរហើយណែឥឡូវព្រលឹងយើងមកបំផិតបំភ័យវិញណែកុំថាយើងផុសផុលកុំថាសហព័ន្ធសហពួយណាមកតោងទាញយើងខ្ញុំប្រាប់ពីយូរខ្ញុំប្រាប់ថាសហព័ន្ធអ្នកនាំពាក្យនាំពាក្យទៅប្រាប់អន្តរជាតិទេជាអង្គការនាំពាក្យមិនមែនអង្គការចលនាទៀមទាទឹកដីស្អីគេនោះដែលយួនថាទេសាប៉ុនគ្មានតបគ្មានទីអីទេឲ្យយល់ឡាកុំដើរលៀបប៉អាខ្មោចហ្នឹងវាកុំដើរលៀបប៉ទៀតមុនខ្មោចហ្នឹងវាសាបហើយខ្ញុំប្រាប់ចឹងមុនខ្មោចយួនណាខ្មោចយៀងណាមសាបហើយកុំដើរលួងទៀតណាបើយើងចាត់សឿងនេះថាឡូវណែឯងគ្មានអត្តសញ្ញាណប័ណ្ណអត់មានសញ្ជាតិខ្មែរ
ដាក់ឲ្យគេទៅណែអាលើកតំចិត្តមានណាគេលើកងាយងាងទៀតធ្វើឲ្យគេគ្រប់គ្នាសងគេដូចដើមទៅណែជនជាតិខ្មែរសញ្ជាតិវៀតណាមដូចពីមុនទៅណែហើយណែកុំទៅសងផ្ទះឲ្យខ្មែរអត់មានចិញ្ចាំងអញ្ចឹងឃើញនៅហើយណែមកនិយាយរឿងពេញថាជីកដីជីកពេកអីទីចូលភូនននឹងខូចអេកូឡូស៊ីខូចបរិស្ថានអីណែគិតណាខ្មែរនៅទៅសេកបែកខ្លាំងនៅដៃអបាយគាត់ពេកញ័រខ្វាក់ភ្នែកពេញមិនមិនទៅមើលណែបើជាតិគីមីអីធ្វើឲ្យខ្មែរក្រុមខ្វាក់ភ្នែកអស់នោះហើយមានយួនមិនឃើញខ្វាក់ខ្វាក់តែខ្មែរឃើញទេខ្ញុំមិនចង់និយាយណាខ្ញុំមិនចង់និយាយទេប៉ុន្តែលួងតែមកលួងពួកខ្ញុំពេកខ្ញុំតមិនបានយុវជនយុវចាស់លួងវិញហើយណាខ្ញុំលួងវិញហើយហើយកាន់តែលួងក្មួយហត់ចោលខោណាក្មួយហត់របូតខោហត់តែដណ្ដើមឆ្កែទេកបែបតាក់មកតាក់ខ្មែរក្រមយុវជនខ្មែរក្រមលួងយុវចាស់ខ្មែរក្រមលួងលោកសង្ឃខ្មែរក្រមលួងតាលួងវិញហើយដណ្ដើមឆ្កែដេកហើយឆ្កែអស់សេរីភាពហើយនេះបងប្អូនវៀតណាមហើយបងប្អូនយួនហើយរំលោភសិទ្ធិខ្មែរក្រមមិនអស់ចិត្តទៅរំលោភសិទ្ធិសត្វឆ្កែទៀតណាធ្វើឲ្យសំណាក់គ្មានកន្លែងដេករំលោភសិទ្ធិនោះរំលោភសិទ្ធិពេកហ្នឹងតែសុំចាយបាគេដេករំខានឆ្កែគេគ្មានកន្លែងដេកអញ្ចឹងទេដេកអីដេកយាមខ្មែរក្រមខ្លាចយុវជនខ្មែរក្រមលួងអានេះខ្លាចហួសហើយកាលឯងលួងខ្មែរមិនសូវខ្លាំងទេដល់ខ្មែរលួងឯងវិញខ្លាចងាប់មកដែរតែចាំចាយតែបែបណាអានេះឯងពងៀនឲ្យលួងទេណាពងៀនលួងរដ្ឋាភិបាលឯងយល់ទេរដ្ឋាភិបាលនគរបាលខេត្តអ្នកពីលើបញ្ជាទៅណាក្រសួងមហាផ្ទៃបញ្ជាទៅឲ្យទៅលួងខ្មែរក្រមឲ្យទៅលួងលោកឲ្យទៅលបួងលោកទីបំផុតណាខ្មោចវាអស់លាក់វាទៅខ្លាចយុវជនយុវចាស់លោកសង្ឃពុទ្ធបរិស័ទខ្មែរក្រមលួងវិញអាខ្មោចឯងលួងតាំងពីយូរខ្មោចយួនឯងលួងពីសតវត្សទីប្រហែលមកដឹងហ៎តាំងពីសម័យជ័យយេថារហូតមកឥឡូវយុវជនយុវចាស់ខ្មែរក្រមលោកសង្ឃខ្មែរក្រមលួងឯងវិញម្ដងហើយលួងវិញហើយណែចង់តន
ចង់តន់វៀតណាមចង់តន់យួនយួនប្រើល្បិចអីយើងប្រើល្បិចហ្នឹងវាដល់វាប្រើល្បិចទៅឲ្យបំផ្លាញយើងកុំជឿតាមវាណាវាដល់ល្បិចសម្លាប់នឹកយើងកុំសម្លាប់តាមវាណាអាហ្នឹងយើងកុំតែប៉ុណ្្នឹងបានហើយណាវាជាជនយួនក៏គេមនុស្សជាតិដូចយើងដែរអរគេហួរនោះមួយយើងក៏ណាណាដូចស្រុកខ្មែរគេគេអនុគ្រោះឲ្យហ្នឹងតែរដ្ឋាភិបាលយួនធ្វើខ្លាំងពេកគេធំបានគេដេញហើយគេដេញហើយដេញស្របច្បាប់ទៀតណាឯងមិនគោរពច្បាប់ទេអូម៉ែឯងឲ្យខ្ជិខ្ជិដីអញឲ្យនៅខ្ជិតែអញនៅហើយមកជេរអញទៀតបាននេះអញមានឲ្យនៅទេតោះយល់ទេយល់ទេកូនចៅទៅនៅអាសាផ្ទះគេហើយឯងក៏ហកអូហើយឯងជាអូម៉ែហើយឯងក៏ហកអ្នកឲ្យលែងនៅអ្នកឲ្យជេរលែងនៅហើយឯងទៅក៏ហកទៅជេរទៅស្ដីហើយអញ្ចឹងកូនឯងនៅអាសាគេនេះឲ្យនៅដែរគេមិនដេញទៅវិញយល់បានហ្នឹងទៅបានណាណែហែងមិននឹងបដៅខ្មែរប្រាប់ខ្មែរឲ្យមើលកូអេកូឡូស៊ីនិយាយដូចអ្នកចេះអ្នកដឹងអញ្ចឹងបរិស្ថានហែងមើលខ្លួនឯងហែងមិនសង់ផ្ទះឲ្យខ្មែរក្រមមនុស្សសថោគ្មានយ៉ាងតែចាញ់ថ្មអ្នកតាហែងឃើញណាហែងអុយខ្មែរហ៊ានគេអុយសាលាអន្តិវេសិតខ្មែរហ៊ានអុយលោកសង្ឃហ៊ានហែងមានអុយលោកទៅធ្វើការអសេអសរទៀតទេខ្មែរទេអត់មានទេឃើញអត់តាប៉ិនប្រពៃណីជាតិហែងមិនអុយគេទៅធ្វើហែងមិនអុយគេធ្វើណាគេស៊ីភ្ជុំស៊ីចូលឆ្នាំមិនអោយគេទៅស៊ីស្របច្បាប់ហ៎ហើយចាំទៅផ្ដាច់ប្រាក់ខែមិនថ្ងៃនឹងទៅត្រឡប់មកវិញបានគិតលុយវិញឃើញទេតើបំបត្តិសេរីភាពហើយគេណៅគេទៅវិវត្តមួយទៅវត្តមួយហើយមើលស្រុកខ្មែរមើលនៅលោកខ្មែរគេទៅធ្វើបិណ្ឌធ្វើទៀនគេទៅវេនគេទៅលៀងលោកតាមវត្តតាមអារាមអាហ្នឹងរបៀបសាសនារបស់គេធ្វើអញ្ចឹងណែមានសាសនាឯងដើរទៅនិយាយអាសាអធិមលអសាសនាហើយដើរយកសាសនាទៅបំផន់អន្តរជាតិទេណាហែងទៅបំផ្លាញហែងទៅបង្កើតនៅហាណូយធ្វើដូចឯងគោរពសាសនាណាតែតាមពិតហែងកំពុងបំផ្លាញដើរបំផ្លាញខ្មែរក្រមលងឯងវិញហើយយុវជនខ្មែរក្រមលងឯងវិញហើយហែងដើរលងហៅលងឯងវិញម្ដងឆ្លប់ឃើញតែខ្មោចលងមនុស្សអឡូវមនុស្សលងខ្មោចវិញម្ដងណៅទៅអត់បងប្អូនជនរួមឈាមទៅអត់
ថ្ងៃនេះពីមុនគីឡងយើងឥឡូវយើងឡងគេម្ដងគឺមានអារម្មណ៍យ៉ាងណាណែបែបសម័យវិជាកវិជាបច្ចេកវិជាទំនើបណែដល់5.0ហើយ6.0ហើយ6.0 7.0ឯហើយគេតោះហើយកុំស្មានតែគេល្ងងទៅពីមុនទៀតណែទុំបាត់អត្តសញ្ញាណបានគេបំបត្តិជាតិបំបត្តិសាសនាគេបំបត្តិប្រពៃណីទំនៀមទម្លាប់គេណែខ្ញុំនិយាយតាមវាយូរហើយណែហើយឡើងចង់បំបត្តិចង់លុបតង់ជាតិគេបាត់អស់ហើយហ្នឹងហើយទៅលុបព្រលឹងជាតិរបស់គេមានប្រឆាំងអីណាឯងវាធ្វើមីស៊ីលហ៎វាសម្លាប់មនុស្សហ៎ណាខាន់តាបដិជាគុណសម្រិនណាឆ្លាក់គាត់បិលបារាំងបដិស្ថានជាអកញាសើងគុយពួកលោកឯងខ្លាចដេកម្លុកផងលោកឯងខ្លាចលងគេមានអកញាសើងគុយចាប់កំណើតទេកណ្ដាប់គាត់បិលបារាំងបដិស្ថានឡើងតែឯងខ្លាចដេកម្លុកផងអានហងអីអាហ្នឹងវីរៈបុរសអីអាហ្នឹងវីរៈបុរសដណ្ដើមឆ្កែដេកហ្នឹងជាដណ្ដើមលែងឆ្កែដេកហ្នឹងទៅវាទីលែងសត្វដេកហ្នឹងវីរៈបុរសហ្នឹងកុំស្មានតាគេមិនដឹងកុំស្មានតាគេមិនស្គាល់ប្រតិបត្តិរបស់យើងណែនឹងខ្ញុំថាអញ្ចឹងកណ្ដាលខ្មែរក្រុមចេញដើរតបជើងក៏ភ័យដែរតោះហើយពិតណាស់ដល់ខូតលុបបំបត្តិប្រពៃណីទំនៀមទម្លាប់ហើយជាតិជែកយកអក្សរឯងយកទៅសរសេរមួយគេដែរខ្មែរឲ្យសរសេរដាក់ទៀតណែហើយបង្យោស្ដាច់ចោយោទៅឲ្យគេគោរពអាខ្មោចស្ដាច់ចោអាសុកហូចយីមេញញ៉ែងនោះទុកឲ្យគេមានចិត្តមួយគោរពល្អជាជាងបង្ខំគេគោរពអានេះខ្ញុំប្រាប់គេខ្មែរក្រមមិនចង់បានអីពីវៀតណាមមកទេហេអូយើងណាមគោរពសិទ្ធដែលខ្លួនចុះសញ្ញានៅឆ្នាំ2007ទៅអានឹងបានហើយហើយគោរពសិទ្ធចង់ជាដើមឥឡូវអាក៏ឥឡូវអត្តសញ្ញាណបានណែសាសនាប្រពៃណីទំនៀមទម្លាប់របស់ខ្មែរក្រមទៅគ្មានណាគេទៅវិធាំងសាសនាបន្ទូកបែក
ដាក់មីនបាញ់មីស៊ីលឆ្លងទ្វីបអីទេគ្មានទេយល់ខ្មែរសម័យណាធ្វើប្រើអាវុធចរិយកំបិតចរិយអីខ្មែរសម័យនេះសម័យសវាងអ្នកធ្វើនេះមាត់ហើយសម័យខ្មែរសម័យនេះកុំតាដើរកុហកទេនិយាយពិតនិយាយទៀងត្រង់អ្វីដែលយួនធ្វើមកលើនិយាយតែប៉ុណ្្នឹងបានហើយបាច់ដើរភូតដើរកុហកគេដូចយួនអញ្ចឹងម្ដងនិយាយលេចម្ដងនិយាយកើតហើយស្មានថាគេមិនកត់ស្មានថាយុវជនខ្មែរក្រមគេមិនចេះកត់គេមិនចេះថតទុកហើយដាក់យកសម្ដីហ្នឹងទៅប្រាប់ឥឡូវយកសម្លេងទៅប្រាប់អន្តរជាតិវាងប់យុវជនលួងខ្មោចយួនវិញហើយខ្មោចយួនចេះតែដើរលួងដល់អន្តរជាតិបានខ្ញុំប្រាប់ទៅគណៈបកប្រឆាំងទាំងអស់គ្នានៅរស់នៅក្នុងគណៈបកប្រឆាំងទាំងអស់ហ្នឹងប្រាប់ថាបើពួកចេះប្រឆាំងសត្រូវនៅខាងមុខមិនប្រឆាំងហ្នឹងប្រឆាំងគ្នាឯងចាញ់នឹងសត្វខ្លាផងឃើញខ្លាវាចោមខំដំរីខំអីខំឲ្យបែកកំប៉ុងកសិនដឹងហើយដំរីនឹងអស់មានកម្លាំងប្រឆាំងសត្វនឹងអត់មានប្រឆាំងកម្លាំងបែកប៉ុងខ្យល់ហើយបានវាស៊ីហើយគេក៏ចឹងដែរហើយឯងឆ្លោះពីគ្នាឯងបើអ្នកពួកកសែតទៀមសួរដេញដោលអាប៉ះនេះមិនយើអានេះធ្វើមិនយើមិនចេះមើលរបស់គេមិនចេះរៀនសូត្រពីគេឃើញទេតែងសុបិនថាម៉េចឆ្មាខ្មៅឆ្មាសក៏ដោយអស់តែចេះចាប់ក៏ដងយកទៅប្រើទៅមើលគេស្ដាប់គេអីចេះមើលគេអញ្ចឹងគេប្រាប់ថាឆ្មាខ្មៅឆ្មាសតែបើមិនចេះចាប់ក៏ដងយោប្រាទៅហើយខ្មែរក្រមណាក៏ដោយបងប្អូនណាក៏ដោយខ្មែរកណ្ដាលក៏ដោយខ្មែរនៅលើក៏ដោយបើប្រមូលគេយើងយកកំបិតចរិយកំភ្លើងកឆេះយកទៅវាយគេយកទៅដេញយួនកុំធ្វើតាមកុំធ្វើតាមកុំយកអំពើហង្សាយកទៅបង្កើតហង្សាមិនស្ងាត់ទេនាំឲ្យចងពៀគ្នានាំឲ្យមានវិរៈលើគ្នាយើងសម្រាប់ឪពុកគេសម្រាប់ម្ដាយគេចាប់កូនគេទៅជាប់គុកឪពុកគេទៅជាប់គុកកូនចៅគេមិនសប្បាយចិត្តទេយល់ទេអានឹងខ្ញុំប្រាប់ទៅបងប្អូនចន់រួមឈាមយើងណាកុំធ្វើដូចយួនថោកណាស់អានឹងខ្មែរក៏ខ្មែរកដាលគេហៅអាថោកយល់ទេកុំធ្វើថោកចិត្តកុំស្មានថាបង្កាត់មួយហ្នឹងគេខ្លាចហើយមិនខ្លាចទេឲ្យគេឈឺចាប់ថែមហៅមួយហ្នឹងទៅមួយផ្សេងឈឺចាប់ថែមសម័យនេះប្រាប់ថាយុវជនយុវចាស់
លោកសង្ឃខ្មែរក្រមលួងយួនយលយងលួងវៀតណាមវិញហើយខ្មោចយួនខ្មោចវៀតណាមខ្មោចហូជីមិញខ្មោចងូរិនយីមណាខ្មោចបាវដាយហើយសាខ្មោចណាខ្មោចធីវគីដើរលួងខ្មែរក្រមតែថ្ងៃនេះម៉ោងនេះយុវជនយុវចាស់លោកសង្ឃខ្មែរក្រមប្រជាពលរដ្ឋខ្មែរក្រមប្រជាពលរដ្ឋពិភពលោកលួងយួនវិញហើយគេឃើញលួងវិញហើយណែហើយតាខ្មែរចេះលួងហើយយួនដេកអស់លោកហើយខ្ញុំប្រាប់ប៉ុណ្ណឹងយួនកុំបង្កើតរឿងហើយកុំដើរលួងខ្មែរក្រមតាដើរលួងខ្មែរក្រមខ្មែរក្រមលួងវិញហើយដេកអស់លោកខ្ញុំប្រាប់តែប៉ុណ្ណឹងណែខ្មែរជុំវិញពិភពលោកឥឡូវហ្នឹងខ្មែរជុំវិញពិភពលោកមិនតានងើបឡើងលងណាបើងើបឡើងលងហើយងប់ហើយលោកឯងខ្ញុំប្រាប់លោកឯងលងដូចខ្ញុំនិយាយពីមុនអញ្ចឹងអាស្រ័យឃើញខ្មែរបែកបាក់ផ្ទៃក្នុងណែលោកឯងជាតិជែកតាមរបៀបញ៉ែស្រ័យចូលមកខ្ញុំមិនដឹងខ្ញុំមិនដឹងរបៀបទីមើលមកកូនសានឹងនិយាយរឿងបងប្អូនខ្លួនឯងកូនសានឹងនិយាយរឿងកូនប្រសាឧទាហរណ៍ចាប់បណ្ណកោងចូលមកហើយអានឹងខ្មែរគេថាម៉េចយីពួកមានកណ្ដីដៀងមានកណ្ដីដោមានកណ្ដីម៉ាត់លបងមានកណ្ដីចាស់ហុកកណ្ដីនឹងសំផឹងបងប្អូនហើយយីខ្ញុំក៏ជេរអញ្ចឹងយីខ្ញុំក៏ជេរយួនញ៉ៃញ៉ៃញ៉ៅក៏ស្រាប់បាននោះកញ្ចៃយួនគាត់ថាយីមានក្តីដៀងក្តីដងក្តីម៉ាត់លបងក្តីចាស់គ្រប់អញវៃមកឆាត់ចុយម្រាយឡើយឡើយកាន់ឆាត់ទួភ្លៀងមកពេញហើយយួនទៅតោងឆ្វេងតោងស្ដាំកាត់ខឹងកាត់ជេរចឹងតែគាត់ប្រាប់ខ្ញុំណាយើខ្មែរយើងលើដោយកណ្ដាលដោយប៉ះប្រឆាំងដោយប៉ះប្រជាជនដោយកាលណានាំគ្នាធ្វើអញ្ចឹងណាយួនមើងងាយតាមហ្នឹងយួនមើងងាយធ្វើតាមហ្នឹងខ្ញុំប្រាប់បងប្អូនអ្នកវិភាគព័ត៌មានក៏ដោយតែយើងដាប់មកយូរហើយគេមើងងាយតាមហ្នឹងគេមើងងាយតាមយើងហើយបើឃើញដឹងថាអាហ្នឹងវាឈួតដោយវាវែងដោយសាច់ស្អុយបបាច់ក៏សាច់បងអញណាអញនិយាយមិនខ្ញុំអុយប៉ះប៉ាល់វាសាច់បងអញចេះស្ដីបន្តិចបន្តួចទៅកុំអុយប៉ះប៉ាល់ពេកមើលប៉ះប៉ាល់តែមិនស្រួលអាមួយនោះលោកដៃភ្លឹបប៉ិនខ្ញុំឃើញលោកគេមអឺលោកកឹមសុខនិយាយឆ្ងាញ់និយាយដូចនិយាយបដៅវឈុកម្ពុជាដៃលីតាំងសារដាសម្ភារគាត់គាត់និយាយដដែលៗទោះបីគាត់ប្រឆាំងមកក្រៅប្រទេសក៏ដោយប៉ុន្តែអ្វីដែលខ្មែរធ្វើទៅឃើញខ្មែរធ្វើទៅជីកតិចភូនន់ដូចជូគាត់ថាគាត់គ្រប់ត្រួតអាហ្នឹងគាត់គ្រប់ត្រួតណែហើយគាត់
វិភាគមកដូចខ្ញុំគេមើលយួនយួនកុហកដល់អន្តរជាតិហើយបំផន់ដល់អន្តរជាតិហើយខ្មែរឯងនៅខំគ្នាឯងនឹងទៀតណាពីក្នុងខំអង្កែវអង្កែវខំក្នុងនឹងទៀតអាបងប្អូនខំគ្នានឹងទៀតណាអញ្ចឹងមកខ្ញុំប្រាប់ថាចង់លេងល្ខោនអីលេងទៅយល់ទេខ្ញុំនិយាយប៉ានេះចង់លេងល្ខោនអីលេងទៅតែកំយោវាំងនួនរបស់ខ្មែរក្រមទៅហូតជាមួយទៅលើកជាមួយនិយាយបែបខ្មែរក្រមវិញឲ្យយល់អាណាងបើនិយាយវាំងនួននឹងមិនយល់ទេអាណាងកុំយកអាណាងខ្មែរក្រមយកតែបន្លំអនុខ្ចីដៃអាមួយនោះណាអាមួយនោះអាខ្ចីដៃអានឹងខ្ញុំកាលណានិយាយឲ្យបងប្អូនយើងយល់ខ្ញុំមិនបដៅណាយើងមើលសម័យអ៊ីស្រាអែលនិយាយម៉េចសម័យខ្មែរក្រហមនិយាយម៉េចសម័យសឹងមកថាញ់និយាយម៉េចយើងមើលយើងមើលណាគិខ្ចីភ្លើងយើងមកដឹកផ្ទះយើងហើយមកជួយបលត់យើងសុំទោសអរគុណឲ្យយើងអរគុណចែឲ្យចែមិនមើលអានឹងហោធ្វើអីធ្វើទៅខ្ញុំអត់ថាទេប៉ុន្តែសូមកុំយកអាណាងទៅធ្វើលឹមលេតកុំយកវាំងននទៅធ្វើលឹមលេតខ្ញុំនិយាយឲ្យខ្មែរក្រមស្ដាប់បានផងអាណាងអាណាងហ្នឹងគេហៅវាំងនននោះខ្មែរលើណាកុំយកធ្វើលឹមលេតដូចបងប្អូនយើងធ្វើនៅអូស្ត្រាលីធ្វើនៅអាមេរិកអញ្ចឹងណែកុំឲ្យមានអាមួយនោះមកលើកជួយទេងវាំងនូនបើគេលើកធ្វើភ្លឹមភ្លែតភ្លឹមភ្លែតខាងមុខក្រោយខ្នងមុខក្រោយខ្នងយើងឲ្យគេចោតអាពួកខ្មោចយួនហ្នឹងវាប្រកែលៀបពណ៌ណាណែតែបើពួកកុកសកុកអីពួកចាមពួកអីកាត់មកលើកលឹមលេតក្បែរយើងលើកទៅកាត់បាត់ដូចយើងដែរហ្នឹងកាត់បាត់អត្តសញ្ញាណដូចយើងដែរហ្នឹងកាត់លើកទៅណាហើយបើយួនគ្នាវាទេណាវាខំគ្នាវាវោវោវោមិនហត់ក្តិតគ្នាវាទេខ្ញុំមិនពង្រៀនទេខ្ញុំមិនពង្រៀនបណ្ឌិតទេពង្រៀនអ្នកប្រាជ្ញទេប៉ុន្តែទៅយកគួរក្បាលគិតพลิกខ្លួនបង្ហើសត្រូវអត់ដឹងខ្លួនพลิกខ្លួនវិភាកបង្ហើសត្រូវអត់ដឹងខ្លួនណាមើលអីដែលយួនឆ្លាប់លងយើងយើងលងទៅវិញហ្នឹងណាពីមុនខ្មោចមើលឆ្លាប់លងយើងឥឡូវយើងលងខ្មោចវិញម្ដងអត់ចូលខោឲ្យខ្មោចទៅអត់យើងលងខ្មោចវិញម្ដងអានឹងនាំបងប្អូនយើងរៀនរងនាំគ្នារៀនលងវិញកុំខ្លាចគ្មានអីត្រូវខ្លាចទេ
យើងលើកតង់ជាតិហ្នឹងយើងមិនលីមីស៊ីលមិនលីមីស៊ីលមានយោអាវុធដើរសម្រាប់មនុស្សទេកំផៃណាយើងបាត់អត្តសញ្ញាណបានអត្តសញ្ញាណយើងឯហ្នឹងអត្តសញ្ញាណយើងខ្មែរគេលុបចោលហ្នឹងយើងនៅអាហ្នឹងមួយតំណាងជាតិយើងតង់ជាតិហ្នឹងយើងមិនយោមីស៊ីលដើរសម្រាប់មនុស្សណាមានយោអាវុធយុទ្ធភណ្ឌដើរសម្រាប់មនុស្សណាមានយោមានយោមីស៊ីលបាញ់ឆ្លងទ្វីបណាទៅបាញ់ក្រសួងការពារជាតិក្រសួងសន្តិសុខវៀតណាមអីណាណាវៀតណាមបើខ្លាចចឹងធ្វើអត្តសញ្ញាណបានជូនគេទៅជាតិខ្មែរសញ្ជាតិវៀតណាមអីដាក់ទៅណែជនជាតិខ្មែរដាក់សងគេទៅណែដាក់នៅបញ្ជីកម្មសម្បត្តិកំណើតរបស់គេទៅណែកាន់ពុទ្ធសាសនាទៅហើយយកគេលុបបំបត្តិហើយមាត់កែវដើរទៅប្រាប់គេថាវៀតណាមគោរពសាសនាណែតូនចង់តូនយ៉ាវតូនចង់ទៀងធំយ៉ាងវ៉ាក៏ងើយយ៉ាងតោកមកនិយាយប្រោះខាញ់និយាយប្រោះខាញ់មកណែកុហកនិយាយពីកុហកសំហ្មងអានេះគេធ្វើតាមជើងវៀតណាមទេណែគេធ្វើតាមជើងវៀតណាមតាមជើងយួនទេពេលកុហកគេគេធ្វើវិញម្ដងគេតាមជើងអាកុហកវិញម្ដងតុងយ៉ាទៅយកងងលិនទៅយកបាវជីទៅយកហុយហោកសមហើយនិយាយប្រកែព្រោះស្ដាប់ហ่าណែវៀតណាមសដោយយ៉ាងងែវយុបចោលអានែមងែវយូយូទៅមានបាយស៊ីទៅធ្វើការនៅពេញកូសមុទ្រដាក់អង្គលភ្លើងកែសនីពេញព្រះមានឡែងដាក់អង្គាអត់ចិត្តងប់នឹងសដោយយ៉ាងងែវទៅធ្វើការនៅពេញកូចោលប្រពន្ធចោលកូនប្តីប្រពន្ធចោលទៅយូរទៅបែកបាក់គ្នាទៀតណែតាដេកឆ្ងាយពីគ្នាទៅវណាយចិត្តគ្នាអីចឹងទៅមេងក្មេងធម្មតាចំណាស់យើងចាស់ទៅវាផ្សេងចំណាស់ក្មេងវាផ្សេងណែហើយនិយាយពីដើរអួតប្រាប់គេណែខ្សែតាមទូលទួវៀតណាមទៅយកតូនយ៉ាវណែហ្នឹងវាងភូចង់និយាយខ្ញុំលឺសូអ่ะទៅយកបាវជីទៅយកងងលឹងណែទៅយកហួយហោបខំក៏អាចឬកវៀងសាមផាប់យ៉ាងតោកមកទីបំផិតមកវាយសាលាឆោទៀតធំអាយវៀង35ណែមកលូកលាន់មកជីជន់ជន់ឈ្លីនិយាយព្រោះហើយដើរហាវដើរកោះដើរចូចដើរវាយបែកមុខបែកមាត់ឡើងឌិញឡើងបូលតែ
ទូតអាកាំងដេញចាប់អ្នកបងទូតអាកាំងនៅឡែងហ្នឹងគេដឹងបតបិតបាត់ហ្នឹងណោវៀតណាមថោកឡែងហ្នឹងវាធ្វើឆ្លាតពីយូរធ្វើឲ្យគេដឹងអស់គេដឹងបតបិតអស់អញ្ចឹងវានិយាយមកលៀនម៉ាត់មកកោតមកលៀនម៉ាត់មិនស្មើទូតអាមេរិកនិយាយមកម៉ាត់ទេបើទូតអាមេរិកបោកអាក្រាតចេញមកឆ្វាច់មកងាប់ហើយលួយអង្គរវត្តនំសេកគេមើលឃើញច្បាស់ទេយកតង់ជាតិខ្មែរក្រមទៅដុតចោលយកសុភោសិទ្ធិមនុស្សទៅដុតចោលបេតិកភណ្ឌរបស់ខ្មែរតនំសេកយកទៅបំផ្លាញចោលគេមើលឃើញគេនេះហើយគេទុកឲ្យមកឆ្លើយមកសណែវមើលតង់អត់ខ្ញុំពីមុនខ្ញុំប្រតិកម្មជាមួយអាកាំងណាដល់ពេលខ្ញុំស៊ើបអង្កេតយូរបន្តិចបានដឹងថាពេលនេះអាកាំងទៅបិទតមោះបិទចមោះដង្ហើមយួនដោយសន្តិវិធីចង់ប្រឆាំងសត្រូវនៅចិត្តក្បែរសត្រូវណាចង់ប្រឆាំងសត្រូវតោចេះធ្វើមិនកំឲ្យសត្រូវដឹងខ្លួនដូចយួនធ្វើដាក់យើងអញ្ចឹងដូចយួនជួនលោកខ្មែរក្រុមយើងឲ្យទៅអាមេរិកអញ្ចឹងចិត្តល្អម៉ែតោយកក្បាច់គ្មានជ័យយកមកដែរមិនចិត្តល្អម៉ែមិនងាយឲ្យលោកជិញទេមិនឥឡូវឲ្យលោកចេញចង់ដឹងយុទ្ធសាស្ត្របើសហព័ន្ធមានយុទ្ធសាស្ត្រអីឲ្យមើលទៅយើងចឹងដែរហ្នឹងកណ្ដាក់នាំពាក្យហ្នឹងសហព័ន្ធហ្នឹងយើងអត់គ្នាហ្នឹងនាំពាក្យទៅប្រាប់អង្គការសហប្រជាជាតិដែលយើងទៅម្ដងទីខ្ញុំនៅអឺរ៉ុបហ្នឹងនៅឆាយណាចង់ទៅដល់ប្រ៊ុយសែលប៊ែលហ្សិកប្រទេសប៊ែលហ្សិកណាបានប្រាប់គេកើតហើយចង់ទៅដល់សណែវហើយសហព័ន្ធនៅចិត្តហ្នឹងប្រាប់ហ្នឹងគ្មានអីសហព័ន្ធមានប្រើអុយថាអើយកប្រដាប់អាវុធទៅសម្លាប់យួនហើយយកមីនទៅដាក់យួនហើយងើបឡើងច្បាំងមួយយួនទៅមានអីមានសហព័ន្ធមានថាយ៉ាងហ្នឹងមានយកតាក់តាងហ្នឹងមកសហព័ន្ធណាគេប្រាប់ថាអហិង្សាអាភ្លើណែកាន់ជាប់ហិង្សាអហិង្សាណែឃើញសហព័ន្ធគេមានគោលការណ៍នយោបាយគេបដៅកូនចៅគេល្អទេប្រជាពលរដ្ឋគេល្អទេហែងវាយបែកគ្នាអ្នកបងហើយហែងកាប់កាច់ដៃមកក្រោយអ្នកបងហើយអ្នកបងអត់តដៃអីទៀតហ្នឹងតាន់យាយរឿងឯងខូចទេហ្នឹងហែងបងសម្លាប់អ្នកបងហ្នឹងហែងចុចវៀតណាមខាវឌីមវៀតហ្នឹង
ណែហើយស្មានខ្មែរគេមិនចេះអវិជ្ជាអស់ហ្នឹងខ្ញុំបង្រៀនតែ24ម៉ោងមិនចេះអត់ហើយមើលមុខមួយនេះច្បាស់មានតែមួយផ្លេតវិធីចុចជីបចោឲ្យងាប់យួនហៅឌីមវៀតតែអង្គុយខ្នងហ្នឹងដាក់ឆ្វាត់មកដៃលើកអស់រួចហើយមានតែដេកឲ្យស្លត់ប្រស័យអ្នកវងទៅហាត់ប្រាណឯដើរដួលបែកក្បាលជាកងអស់បានខ្ញុំប្រាប់ថាតើអុយតើអុយលោកតាំងធីជួយចុចអុយទៅបាត់ហើយណែបើកាត់ឈឺអញ្ចឹងទៅជួយមើលកាត់ហោគេមិនប្រើនាំថាអូឲ្យយកភ្លើងទៅសម្លាប់ហែងយកក្បាត់ទៅសម្លាប់ពិធីនេះគេមិនប្រើទេកំភៃណែយួនពួកកម្មាភិបាលធ្វើក្នុងខេត្តណែតាដាក់អាវុធចោលហើយដាក់បិចចោលហើយប្រជាជនដូចយើងចឹងដែរហ្នឹងកុំចង់អាឃាតជាមួយគាត់ក៏ធ្វើខ្ញុំស៊ីប្រាក់ខែគេដែរណែធ្ងោលហុំដែរហ្នឹងញ័រដៃញ័រជើងដែរហ្នឹងមនុស្សចង់ធ្វើបាបមកយើងដែរឃើញដូនតាវាធ្វើពីយូរម្ល៉េះមកគ្មានបានរីចម្រើនអីទេបានតែគេស្អប់ហ្នឹងវាដឹងហ្នឹងមានដឹងដឹងទេតែចង់ឲ្យពង្រៀនវាធ្វើដែរខ្មែរក្រុមគេមិនចោតងងអញ្ចឹងទេកុំភ័យបាយទិញមីស៊ីលអីអលែងការពារដែនអាកាសអីអេរ៉ាន់ដោមអីណែបតិយោតអីយកមកការពារដែនអាកាសអីទេខ្មែរក្រុមមានមីស៊ីលបាញ់ទេហើយកុំយល់ឡេះពេលគេភូណនពេលគេភូណនឯនាំតបនាំទីមកខ្មែរគេខ្ញុំតនីឲ្យបើខ្លាចខ្ញុំតនីឲ្យកុំមកហកយកទៅហកអន្តរជាតិអីគេធ្វើឲ្យតែសេដ្ឋកិច្ចជឿនលឿនលោកឯងភ័យឥឡូវហ្នឹងស្អីក៏មិនទិញមកលោកឯងដែរគេមានស៊ីខ្លួនឯងគេគេលោកបានទៀតគេចាំគោបានទៀតគេជូតស្មៅឲ្យគោវិញស៊ីគោអត់មានបាបទៀតដូចលោកឯងថាអញ្ចឹងលោកយូនបួសឆាន់សាប់អត់ឆាន់ប្រែទេមានបនហើយចុះគោវិញស៊ីស្មៅតាំងពីយូរសេះវាស៊ីស្មៅតាំងពីយូរមិនវាមិនដេះទៅជាប្រពុតហ្នឹងប្រាប់ប្រក្រីប៉ុណ្ណឹងទៅបានណែខ្ញុំប្រាប់ក្រីឲ្យយកប៉ុណ្ណឹងមនុស្សយើងធ្វើល្អវាល្អហើយមិនបាច់ចាំស៊ីប្រៃស៊ីសាបស៊ីអីទេណែនេះលោកយួនស៊ីសាបមកប្រដៅលោកសិល21ទេ221ទេតែសល់ប្រាំសោះហ្នឹងដឹងមានន័យស្អីដដាច់ឯងហើយមកប្រភ្លីប្រភ្លើស្មានថាគេមិនដឹងពួកលោកយួនទាំងអស់ហ្នឹងគឺយួនបង្កើតដើម្បីមកប្រសាបបន្ទុះសល់លោកខ្មែរខ្មែរណាស់ស្មានគេមិនដឹងអី
ស្មានធ្វើអីគេដាក់ហ៎ខ្មែរពីមុនណាលោកឯងដើរលងខ្មែរសង្ហមទុកឲ្យលោកឯងលងពីដូនតាមករហូតលោកដល់លោអត់បានទេយុវជនខ្មែរក្រមលោកសង្ខខ្មែរក្រមយុវចាស់ខ្មែរក្រមជំនាញពិភពលោកខ្មែរជំនាញពិភពលោកគេងើបលងលោកឯងវិញហើយនឹងយកបែបឯងដែរណាតែដើរទៅតាមក្រោយលោកឯងទេដើរចន់ចប់កែងមូលហេតុអី2007ទទួលស្កល់46មេត្រារបស់អង្គការសហប្រជាជាតិជាង100ប្រទេសហើយធ្វើនេះគ្មានលេងមែនលោកឯឡោះហើយរត់ស៊ីវិល័យឡើងណាមកអញហងអីហ្នឹងអូថាណាវាដែរបរោះស៊ីវិល័យស៊ីវិល័យអីស៊ីវិល័យដល់កុហកឥឡូវគេបកអាក្រាតវិញម្ដងបកអាក្រាតអាស៊ីវិល័យកុហកហ្នឹងភូតភរនិយាយមិនទៀងហ្នឹងម្ដងអាកសែតអាថងទិនជឿនថងបាយួនហ្នឹងកុហកលេខ1បន្តមករដ្ឋាភិបាលវាកុហកហែងថាកោះត្រល់ហ្នឹងហែងតាំងពីយូរចូលសន្ធិសញ្ញាមកធ្វើមកអីបែងពីយូរហែងមកខ្ចីដីខ្មែរមកឆ្នាំ1616 116 118 120ហែងផងខ្មែរផងណាហើយមកវាយមកបន្ថែមមកយកមកជីកពេកវិញទេវិញអីយកកំប៉ុងផែអូកែវយកអីបើគេពួកហែងកលៃយកបានឯងកលៃឥឡូវគេធ្វើឯងវិញម្ដងយុវជនលងឯងវិញម្ដងយុវចាស់លងឯងវិញម្ដងលោកសង្ឃលងឯងវិញម្ដងណាហែងបង្កើតលោកសង្ឃរណសេស្នេហាជាតិហែងដឹងរណសេនឹងកងកម្លាំងប្រដាប់អាវុធទេអញនិយាយតាមវាយូរអញ្ចឹងលោកជាទៅណាមិនធ្វើហើយមិនធ្វើតាមឯងតែធ្វើតាមឯងសំខាន់ផុតស្មារតីជាតិក៏មិនក៏អត់អានឹងនៅលើលោកទេហើយយើងដឹងដោយសារហ្នឹងយើងដឹងដោយសារប្រជាជនយើងចេះលងវិញអញ្ចឹងគេលងយើងតាំងពីយូរឥឡូវយើងលងវិញវានិយាយអត់ទៀងណាចាំស្ដាប់គេថាម៉េចជីកពេកឲ្យខ្មែរធ្វើស្រែតែទុបពេកបង្ហូតទឹកធ្វើអាកន្លែងសហគ្រាសយើងចុះអាកន្លែងមិនគេណាកងទីហៃសាងនោះបោកមិនគេបោកអីលាំងមិនគេអីស្អុយទឹកខ្មែរបើមិនបានអូនិយាយមួយជើងគួយបារតាណាហើយមកនិយាយធ្វើដូចអ្នកចេះដឹងងាប្រាច់ដូរមីកណ្ដាលខាគេថាអាប្រាច់ដូរសាមីកណ្ដាលខាបងប្អូនខ្មែរក៏មួយចំនួនបែរស្កល់ខាមើលមានលែងចានលែងអីអ្នកប្រាច់ដូរមីកណ្ដាលខាដូរសាមីច
េះដឹងរឿងគេប្រកែដូចគេដឹងខាងបរដ្ឋានតើតាមពិតខ្លួនឯងបំផ្លាញអូញីមួយរឿងសុំសុកចាំងហេពេកតម្រឿនហូតោតម្រឿនហូតោដល់វិញអាឡេងសាលីវតូសាអីនេះនេះពេកគួយអីនេះមិនអីស្អុយអូញីមួយរឿងខូចបរិឋានហើយមកនិយាយខ្មែរនៅលែងស្រុកខ្មែរនឹងធ្វើជីកពេកភូនន់ខូចអីបរិឋានបើភាសាខ្មែរក្រុមគេថាសឿវ៉ាអើយតាលឿងអើយសឿវ៉ាអូយីមើយកុំណើអាយុអានឹងមកកុហកទៀតគេដឹងរបៀបលោកឯងអស់ហើយខ្ញុំប្រាប់ប៉ានេះក៏ហៅគេទៅចឹងដែរមិនបាត់ដាក់តុងទៀតហ្នឹងបាត់ទៅមើលព្រំមិនតន់ណាចាប់ប្រផិតប្រភីងហ្នឹងលីកំភ្លើងហ្នឹងគឺញៀនណាមេតាមស៊ីតាមីនអាចាអត់មានទេមានមហាវគេអញ្ចឹងទេគេលើកអត្តសញ្ញាណជាតិគេឡើងព្រោះឲ្យបាត់បង់អស់ហើយគេសេដាក់ថាដាក់មុខដាក់មាត់គេអានឹងជារឿងរបស់គេអានឹងខ្ញុំប្រាប់បងប្អូនប៉ុណ្ណឹងឲ្យយល់កុំនៅខ្លាចយួនណែមានយើងលីអាវុធលីកំបាត់លីអ្វីទៅទេបងប្អូនចន់រួមឈាមយើងធ្វើតែអញ្ចឹងទៅធ្វើគេលងយើងយើងលងគេវិញតែប៉ុណ្ណឹងណែបិញខ្ញុំផ្ដាំទៅសារព័ត៌មានទាំងឡាយនិយាយអីក៏ដោយចំណេញទៅខ្មែរចាំនិយាយកុំចាក់ដោតគ្នាឯងអត់ប្រយោជន៍ទេហើយសារព័ត៌មាននិយាយល្អគេឲ្យតម្លៃសារព័ត៌មាននិយាយល្អមិនល្អគេទេសទានយើងទុកក្នុងចិត្តថាអានឹងនិយាយមិនខូចគ្នាឯងសម្អុយពួយខ្លួនឯងដល់ប៉ុណ្្នឹងបានហើយខ្ញុំនិយាយផ្ដាំប៉ុណ្្នឹងទៅបងប្អូនចន់រួមជាមទាំងអស់ឲ្យឆ្លាតបើមិនខ្មោចយួនខ្មោចវៀតណាមលងយើងឥឡូវយើងយុវជនយុវចាស់យើងលងវៀតណាមវិញតែប៉ុណ្្នឹងចប់ហើយសូមមេព្រះអរគុណចានសុខភាពល្អដែលជគុណក៏ព្រះអង្គបងប្អូនចន់រួមជាមទាំងអស់មានស្មារតីរួបរួមគ្នាឡើងណែដែលជគុណក៏ព្រះអង្គយ៉ាងដែរក្នុងគណៈសូមវាយគុំលានិងសូមជំរាបលា